ប្រធានាធិបតីចិនលោកស៊ីជីនពីងក្រុងនឹងបំពេញទស្សនកិច្ចក៏ដូចជាធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីដើម្បីជួបជាមួយនឹងសមាភិកគីលោកវ្លាឌីមៀពូទីនឲ្យបានឆាប់បំផុតពោលគឺនៅសប្តាហ៍ក្រោយនេះតែម្ដងលื่อนជាងការរំពឹងតុក យោងតាមការចុះផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី13ខែមីនាឲ្យដឹងថាលោកស៊ីជីនពីងប្រធានាធិបតីចិនក្រុងនឹងធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីដើម្បីជួបសមាភិកគីឡូវឡាឌីមៀពូទីនប្រធានាធិបតីរុស្ស៊ីឲ្យបានឆាប់បំផុតពលនៅសប្តាហ៍ក្រោយនេះតែម្ដងបើតាមមនុស្សដែលដឹងពីបញ្ហានេះបាននិយាយថាដំណើរទស្សនកិច្ចនេះនឹងលื่อนជាងកាលរំពឹងទុកពីមុន យោងតាមទីភ្នាក់ងារសារព័ត៌មាន TASS របស់រុស្ស៊ីបានរាយការណ៍កាលពីថ្ងៃទី30ខែមករាថាលោកពូទីនបានអញ្ជើញលោកស៊ីទៅទស្សនកិច្ចនៅទីក្រុងមូស្គូនានីតិកម្រិត។កាសែត Wall Street Journal បានរាយការណ៍កាលពីខែមុនដេថាដំណើរទស្សនកិច្ចទៅកាន់ទីក្រុងមូស្គូពីលោកស៊ីអាចប្រព្រឹត្តទៅនៅខែមេសាឬក៏ដើមខែឧសភាឯណោះទេ។ តេតតនតនឹងកម្រងទស្សនកិច្ចនេះក្រសួងការបរទេសចិនមិនបានឆ្លើយតបភ្លាមៗចំពោះសំណើសុំការថាធិបាយឡើយខណៈវិមានកឹមឡាំងបានបដិសេធមិនអត្ថាធិប្បាយដូចគ្នាដូច្នេះពលរដ្ឋមានបរិមានលំអិតផ្សេងទៀតអំពីរឿងនេះឡើយយ៉ាងណាផែនការសម្រាប់ដំណើរទស្សនកិច្ចរបស់លោកស៊ីបានកាត់ឡើងនៅពេលដែលប្រទេសចិនបានកំពុងស្នើធ្វើមេអន្តរដើកបង្កើតសន្តិភាពនៅក្នុងប្រទេសអ៊ុយក្រែនដែលជាកិច្ចខិតខំប្រឹងប្រែងដើម្បីបានជួបជាមួយនឹងការសង្ស័យពី ប្រទេសលោកខាងលិចថាចិនផ្ដល់ការគ្រប់គ្រងសម្រាប់ប្រទេសរុស្ស៊ីប្រទេសចិននិងរុស្ស៊ីបានប្រកាសភាពជាដៃគូគ្មានដែនកំណត់ជាមួយគ្នានៅក្នុងខែកំភែកឆ្នាំ2022ពលប្រមាណសប្តាហ៍មុនពេលរុស្ស៊ីបើកការឈ្លានពានលើប្រទេសអ៊ុយក្រែនហើយភាគីទាំងពីរបានបន្តបញ្ជាក់ឡើងវិញអัตラហេនៅភាពរងមวามនៃទំនាក់ទំនងរបស់ពួកគេរហូតមកទល់នឹងពេលនេះចិននៅតែបដិសេធមិនថ្កោលទោសយុទ្ធនាការយោធារបស់រុស្ស៊ីនៅអ៊ុយក្រែន អ៊ុយក្រែនបានជំរុញប្រទេសចិនឲ្យចូលរួមជាមួយប្រទេសលោកខាងលិចក្នុងការថ្កោលទោសភាពប្រិៃផ្សាយរបស់រុស្ស៊ីបន្ទាប់ពីសហរដ្ឋអាមេរិកបានព្រមានប្រទេសចិនអំពីផលវិបាកប្រសិនបើខ្លួនបដិសេធជំនួយជាសម្ភារៈដល់ការឈ្លានពានរបស់កងយោធាប្រទេសអ៊ុយក្រែន